ស្វាគមន៍ទាំងអស់គ្នាមកកាន់ Channel ចង្ក្រានទាំងមាននឹងអីប្រវត្តិចិត្តជាមួយចង្ក្រានជើងឆ្នាំងមកយើងនឹងឯងចឹងថ្ងៃនេះមកណែនាំទាំងអស់គ្នាធ្វើស្លម្ជូរប្លិតត្រីកណ្ដែងជាមួយនឹងពងត្រីសណ្តែកនៅក្នុងរបស់ខ្ញុំមានដូចជាប្លិតត្រីសណ្តែកពងត្រីសណ្តែកហ្នឹងហើយត្រីកណ្ដែងរំដេងខ្ទឹមសម្អមហើយនឹងម្ទេសចឹងជាដំបូងឡើយគឺខ្ញុំយករំដេងយកមកចិត្តវាជាប្រទេសស្ដាងសិនតែខ្ញុំស្លម្ដងគឺខ្ញុំមិនដែរចោលឯងពេលយើងដាក់រំដេងខ្ទឹមសគឺវាកាត់ជាមួយនឹងជាតិឆ្អាបមិនថាសាច់មាន់សាច់គោសាច់ត្រីអីគឺកាត់បានទាំងអស់ហើយយើងចិត្តនឹងដែរគឺយើងទុកជាពីរភាគមួយបងក្នុងសម្លហើយមួយទៀតទុកស្រស់ត្រីរបស់យើងហើយបើយើងស្រស់ត្រីនៅខាងក្រៅដើម្បីកុំឲ្យវាចេញកម្អែឆ្អាបចូលទៅក្នុងស្លរបស់យើងហើយយើងឆ្អិនមកល្មមហើយចាំយើងដាក់ចូលក្នុងសម្លរបស់យើងហើយបន្តមកទៀតខ្ញុំយកត្រីដែងត្រីរបស់ខាងស្រែត្រីដែងស្រែសាច់ពណ៌លឿងល្អអ្នកនរគ្នាឃើញចឹងនៅក្នុងយើងកាត់មកជាកង់អញ្ចឹងណាខ្ញុំកាត់ជា4កង់ព្រោះត្រីយ៉ាងធំដែរបន្តមកទៀតយើងធ្វើការយកពងត្រីមកកាត់ហើយកាត់ពងត្រីនឹងដែរយើងត្រូវធ្វើម៉េចឲ្យកបិតយើងឲ្យមុតចឹងខ្ញុំដូរមកជាកបិតមុខស្ដើងវិញដើម្បីកាត់ពងត្រីកុំឲ្យវាបែកពងត្រីតែយើងកបិតអត់មុតទេយើងកាត់ទៅគឺវាបែកពេញហ្នឹងហើយស្លទៅក៏វាមួយទៅអត់មានតំណងអីដែរវាបែកពេញស្លអញ្ចឹងណាហើយនេះគឺម្អមគេដាំ organic ដើមមកសិតធំឲ្យដាំទូចខ្ញុំកាញ់ហ្នឹងមកហើយយើងដាំទឹកនៅពេលទឹកពុះយើងចាប់ផ្ដើមបង់គ្រឿងចូលខ្ញុំត្រឡប់ម្ដងគឺខ្ញុំដាក់បង់រំដេងហើយជាមួយនឹងខ្ទឹមសចូលទៀតខ្ញុំធ្វើការដាក់ប្រហុកដាក់ចូលប្រហុកនឹងដាក់តិចតាមដាក់ច្រើនតាមចិត្តចង់បានហើយខ្ញុំដាក់ពី3ជាបាយទៅខ្ញុំដាក់បទុំមកហើយខ្ញុំត្រឡប់ដាក់ចឹងឲ្យហើយធ្វើម៉េចបុកយករសជាតិជូរហើយធ្វើម៉េចឲ្យជូរហើយខ្ញុំតមកយើងដាក់ទឹកត្រីចូលទឹកត្រីខ្ញុំប្រើទឹកត្រីរបស់ខ្មែរយើងទឹកត្រីកញ្ចាញ់ច្រាស់ថៃកញ្ចាញ់ច្រាស់នេះប៉ុណ្ណឹងផលិតផលរបស់ខ្មែរយើងហើយបន្តមកខ្ញុំដាក់អំបិលចាប់តិចហើយក៏អត់ភ្លេចដែរជាមួយនឹងម្សៅស៊ុបខ្ញុំប្រើរបស់ខាងប្រទេសចិនមិនរបស់ខាងសៀមនេះហើយមួយនឹងប៊ីចេងមកចាប់តិចលួចរសជាតិប៊ីចេងតិចព្រោះអីដោយសារតែម្សៅស៊ុបខាងប្រទេសចិនគឺអត់មានរសជាតិប៊ីចេងទេហើយក៏ខ្ញុំមិនដែរចោលដែរយីរួមតែខ្ញុំញ៉ាំអែមតែខ្ញុំដាក់ស្ករមិនតិចចូលដែរយើងបង់ពងត្រីហើយកន្លែងនេះខ្ញុំកាត់ទាំងចោលតិចខ្ញុំយកត្រីដែករបស់យើងហ្នឹងយកទៅស្រោះម្ដងសិនស្រោះមួយទឹកក្តៅយើងណាដាក់ស្រោះឲ្យវារៀងឆ្អិនសាច់ឲ្យវាហើជាតិឆ្អាបនៅក្នុងនោះកុំឲ្យវាដែរដាក់ទឹកខ្មៅនៅនេះព្រោះកាលណាដែលយើងអត់យកវាយកទៅស្ងោរឬក៏ស្រោះម្ដងទេវាឡើងអាជាតិចង្អាបនេះខ្ញុំដាក់មកឆ្អិនល្មមហើយខ្ញុំដាក់ចូលក្នុងសម្លយើងតែម្ដងហើយបន្ទាប់ពីហើយយើងដាក់បង់ផលិតចូលព្រោះតែរសជាតិវាត្រូវមួយនឹងមាត់របស់ខាងគ្រួសារខ្ញុំហីបង់ផលិតឬក៏រំចង់តែទាំងអស់គ្នាមើលរៀងតំណងនឹងឯងការប៉ាត់ស្លផលិតអាចដាក់រំចង់ក៏បានផលិតក៏បានតែតាមតំបន់របស់គេតែបើសិនជាអ្នកទាំងអស់គ្នាដាក់រំចង់ទឹកយើងរៀងឡើងតែបើផលិតទឹកវាសអញ្ចឹងហើយបន្ទាប់មកចុងក្រោយយើងបិទហ្គាសហើយយើងដាក់បង់ម្អមចូលជាការស្រេច
អូខេសម្លម្ជូរផលិតជាងរួចរាល់ហើយចឹងខ្ញុំហំណាស់ទាំងអស់គ្នាមានចិត្តមួយវីដេអូហ្នឹងអរគុណ